នេះគឺជា Ion V ស៊េរីថ្មីឆ្នាំ2025ជាប្រភេទរថយន្តអគ្គិសនីដែលកំពុងតែផ្ទុះទីផ្សារប្រទេសកម្ពុជាយើងខ្លាំងជាមួយនឹងការ design ស្អាតខ្លាំងហើយនឹងបច្ចេកវិទ្យាទំនើបអ្វីដែលពិសេសនោះគឺបញ្ចូលថ្មមួយពេញជិះបានចម្ងាយឆ្ងាយមែនទែនហើយចំពោះ Ion V នេះគឺមានរហូតដល់2 model ពណ៌សនេះគឺជា model ឬក៏ option បាទ premium ហើយចំពោះពណ៌ខ្មៅនេះគឺជា option luxury គឺសាកមួយពេញជិះបានរហូតទៅដល់650គីឡូឯណោះហើយសម្រាប់ Ion V ប្រភេទ premium វិញគឺសាកមួយពេញជិះបានរហូតទៅដល់520គីឡូរថយន្តអគ្គិសនីនេះកំពុងតែផ្ទុះទីផ្សារប្រទេសកម្ពុជាយើងខ្លាំងមែនទែនដោយសារការ design រូបរាងហើយនិងបច្ចេកវិទ្យាគេហៅថាទំនើបខ្លាំងអ្វីដែលកាន់តែពិសេសនោះគឺតម្លៃសមរម្យឥឡូវយើងមកមើលផ្នែកខាងមុខទាំងអស់គ្នាបងប្អូនចំពោះការ design ខាងមុខនេះគឺមើលទៅអំណាចទាន់សម័យជាមួយនឹងភ្លើងប្រភេទ LED ហើយ design បែបភ្នែកនាគបងប្អូនមើលមួយផ្លែតគឺស្រដៀងជាមួយនឹងភ្នែកនាគយើងទទួលបាន sensor រហូតដល់4គ្រាប់ផ្នែកខាងមុខកាមេរ៉ាផ្នែកខាងមុខក៏ដូចជាអក្សរ Ion និយាយទៅជាទូទៅចំពោះផ្នែកខាងមុខគឺស្អាតខ្លាំងដែលមើលទៅអំណាចកាចហើយស័ក្តិសមជារថយន្តបាទក្នុងឆ្នាំ2025ក៏ដូចជារថយន្តសម្រាប់ពេលអនាគតចំពោះផ្នែកជំហៀងវិញយើងទទួលបានការ design យ៉ាន់ដែលមើលទៅគឺ Sport លក្ខណៈ two tone ទំហំ19 អ៊ីងយើងទទួលបានកាមេរ៉ាចំនួន1គ្រាប់សញ្ញោក៏ដូចជាមាន blind spot monitor នៅខាងក្នុងផងដែរនេះបងប្អូនចំណុចដែលពិសេសក៏ដូចជាទីចាប់អារម្មណ៍របស់បងប្អូនរបស់យើងគឺពាក់ព័ន្ធជាមួយនឹង flash door handle ហើយការ design បែបនេះគឺបែបអនាគតតែម្ដងហើយមានអត្ថប្រយោជន៍ខ្លាំងនៅពេលដែលយើងបើកបរបាទដៃនេះនឹងលឹបចូលទៅក្នុងរថយន្តធ្វើឲ្យរថយន្តបើកបរមានលំនឹងក៏ដូចជាកាត់បន្ថយការប្រើប្រាស់អគ្គិសនីហើយចំពោះផ្នែកខាងក្រោយនេះក៏មានការ design បែបនេះដោយទង់ជាតិឡានប្រណាំងបញ្ជាក់បានពីគេហៅថាជីជំនះបាទបងប្អូនហើយចំពោះផ្នែកខាងក្រោយវិញបងប្អូនស្អាតខ្លាំងមែនទែនផ្នែកខាងក្រោយនេះដែលមានការ design ស្អាតខ្ពស់កន្លែង stop នេះ design ដូចជាមួយនឹងក្រញាំនាគដែលមើលទៅកាចហើយនឹងស្អាតអក្សរ Ion ក៏ដូចជាកាមេរ៉ាផ្នែកខាងក្រោយហើយក្លុបនេះគឺជាប្រភេទបើកអូតូបងប្អូនណាប្រើជាមួយនឹង electronic តែម្ដងហើយគូតខាងក្រោយបាទមាន space ធំដើម្បីដាក់អីវ៉ាន់ក៏ដូចជាបាទវ៉ាលីនៅពេលដែលយើងធ្វើដំណើរកំសាន្តផ្លូវឆ្ងាយឬក៏ធ្វើដំណើរកំសាន្តក្នុងទីក្រុងអីចឹងទៅយើងអាចដាក់អីវ៉ាន់បានហើយក៏មានកង់សាគួរចំនួន1គ្រាប់ផងដែរនៅផ្នែកខាងក្នុងបាទជាទូទៅគឺទូលាយខ្លាំងបាទទូលាយខ្លាំងហើយចំពោះផ្នែកខាងក្រោយនេះក៏យើងទទួលបាន sensor រហូតដល់4គ្រាប់ដូចជាមួយនឹងផ្នែកខាងមុខដែរអញ្ចឹង4គ្រាប់ខាងមុខ4គ្រាប់ខាងក្រោយជុំវិញរថយន្តតែម្ដងសរុបរហូតដល់8គ្រាប់ឯណោះចូលមកដល់ផ្នែកខាងក្នុងបងប្អូនសម្រាប់រថយន្តស៊េរីថ្មីនេះគឺមានការ decor ក៏ដូចជា design ស្អាតខ្លាំងជាមួយនឹងទំហំធំទូលាយលក្ខណៈធំទូលាយតែម្ដងហើយទំនើបបាទនេះបងប្អូនខ្ញុំ1.8 ម៉ែត្រប៉ុន្តែណែសល់មកជើងអាមជាងវ៉ាវខ្ញុំអត់ធ្លាប់ឃើញរថយន្តអគ្គិសនីណាដែលទូលាយបែបនេះទេ5កៅអីបាទគឺយើងអាចលក្ខណៈថាគ្រួសារខ្នាតមធ្យមដែលមានសមាជិក5នាក់ចុះក្រោមណាបងប្អូនហើយចំពោះរថយន្តនេះគឺប្លែកត្រង់ថានៅពេលដែលយើងត្រូវការម៉ាស៊ីនត្រជាក់គេគឺ design នៅខាងនេះវិញបងប្អូនអញ្ចឹងងាយស្រួលដែរនៅពេលដែលយើងបើកបរក៏ដូចជាធ្វើដំណើរអ្នកខាងក្រោយនេះគឺមានម៉ាស៊ីនត្រជាក់រៀងខ្លួនតែម្ដងខាងនេះក៏មានខាងឆ្វេងក៏មានអញ្ចឹងពិសេសខ្លាំងមែនទែនរថយន្តផ្សេងដាក់នៅកន្លែងនេះប៉ុន្តែរថយន្ត Ion V ស៊េរីថ្មីនេះគឺដាក់នៅបាទចំហៀងហើយដំបូលវិញគឺជាដំបូល panoramic ដែលមានពីខាងមុខដល់ខាងក្រោយគឺយើងទទួលបាននេះ speaker Idigo មានរហូតដល់9គ្រាប់ជុំវិញរថយន្តតែម្ដងហើយឮពីរោះរណ្ដំខ្លាំងបាទអញ្ចឹងផ្នែកខាងមុខនេះគឺក៏ធំទូលាយដែរហើយយើងទទួលបានកៅអីជាប្រភេទ electronic ទាំងសងខាងតែម្ដងសម្រាប់ option បាទ premium នេះបាទសងខាងតែម្ដងហើយធំទូលាយគួរសមបាទអត់ទូចអត់ចង្អៀតទេបាទប្រើសិតតែ electronic ហើយកន្លែងនេះបងប្អូនមានចាប់អារម្មណ៍ទេមានភ្លើង ambient lighting ដែលមានការ design ស្អាតបាទស្អាតខ្លាំងពណ៌ខៀវឬក៏យើងអាចផ្លាស់ប្ដូរពណ៌ទៅតាមតម្រូវការរបស់បងប្អូនណែកន្លែងនេះបងប្អូនបាទកន្លែងយើងបញ្ចូលថ្ម wireless ទំហំរហូតទៅដល់50វ៉ាត់បាទរថយន្តផ្សេង30វ៉ាត់
20 វ៉ាត់ឯអស់ហើយតែ Ion V នេះរហូតទៅដល់50 វ៉ាត់បញ្ចូលថ្មបានលឿនមែនទែនអញ្ចឹងងាយស្រួលសម្រាប់បងប្អូនដែលធ្វើដំណើរតាមផ្លូវទូរស័ព្ទអស់ថ្មអីដាក់តែបន្តិចពេញបាទហើយអេក្រង់វិញទំហំរហូតទៅដល់ 14.6 អ៊ីងបាទហើយមានមុខងារកាមេរ៉ា 360 degree នៅលើនេះដែលយើងអាចមើលជាលក្ខណៈ 2D ក៏បាន 3D ក៏បានបាទឬក៏ wide angle ក៏បានឬក៏យើងបញ្ជាទៅលើប្រព័ន្ធផ្សេងទៀតបានមកទូលាយតែម្ដងនៅលើនេះយើងអាចប្រើជាគេហៅថា voice command បាទបញ្ជាដោយប្រើសំឡេង please open radio ណែលយខ្លាំងមែនតើអូខេ the best អាចភ្ជាប់ជាមួយនឹង Apple CarPlay និង Android Auto ក៏ដូចជាភ្ជាប់ជាមួយនឹង Bluetooth ដើម្បីបាទ connect ជាមួយនឹងទូរស័ព្ទរបស់យើងបាទសម្រាប់ option luxury វិញកន្លែងនេះគឺជាទូទឹកកកចូលមកដល់ផ្នែកខាងមុខកន្លែងតកង់ឡានបងប្អូនមានចំណុចពិសេសគឺទី1ពាក់ព័ន្ធជាមួយនឹងកៅអីនេះបងប្អូនកៅអីនេះនៅពេលដែលយើងបើកទ្វារទៅគឺរត់មកក្រោយតែម្ដងធ្វើឲ្យយើងងាយស្រួលក្នុងការចូលហើយនៅពេលដែលយើងចូលហើយយើងអាចសេរីតាមរយៈប៊ូតុងមួយនេះបាទជាប្រភេទអេឡិចត្រូនិកហើយសេរីបានច្រើនរបៀបខ្លាំងមែនទែនហើយចង្កូតវិញបងប្អូនខ្ញុំចាប់អារម្មណ៍ចង្កូតជាងគេពណ៌ខ្មៅហើយប្រើជាលក្ខណៈស្បែកងាយស្រួលក្នុងការចាប់កានក៏ដូចជាយើងទុកចោលហាលថ្ងៃក៏មិនសូវក្តៅដែរមានអេក្រង់កុងទ័រសម្រាប់យើងមើលព័ត៌មានផ្សេងអំពីការបើកបរក៏ដូចជាប្រព័ន្ធផ្សេងបាទលោតនៅលើនេះបាទកន្លែងនេះមិញដូចខ្ញុំបញ្ជាក់អញ្ចឹងអេក្រង់ទំហំ 14.6 អ៊ីងធំខ្លាំងមែនទែនខ្ញុំអត់ដែលឃើញរថយន្តណាដែលមានទំហំអេក្រង់ធំម្លឹងទេបាទហើយចំកណ្ដាល console នេះមើលទៅកាន់តែស្អាតប្លែកថែមមួយកម្រិតទៀតបាទអញ្ចឹងចំពោះ option premium បាទទី1គឺការ design បែបសបែបហ្នឹងហើយអត់មានទូទឹកកកកន្លែងនេះទេបាទហើយនឹងបាទកៅអីនេះជាកៅអីធម្មតាអត់មានមុខងារ massage ទេតែសម្រាប់ luxury វិញជាប្រភេទកៅអី massage មានទូទឹកកកហើយនឹងមាន sensor ចាប់យកមុខរបស់អ្នកបើកបរឥឡូវយើងទៅមើលទាំងអស់គ្នាកុំឲ្យសង្ស័យយូរទៅមើល option luxury ទាំងអស់គ្នាបាទអូខេបងប្អូនចូលមកដល់ Ion V ប្រភេទ luxury option ការ design ជាទូទៅគឺអត់មានអ្វីខុសគ្នាជាមួយនឹង option premium ទេបាទអ្វីដែលខុសគ្នាគឺនៅផ្នែកខាងក្នុងហើយនឹងបាទចម្ងាយនៃការបើកបរចម្ងាយនៃការបើកបរសម្រាប់ប្រភេទ option luxury នេះបានរហូតទៅដល់650 គីឡូឯណោះបងប្អូនណាបាទឥឡូវយើងចូលមកមើលផ្នែកខាងក្នុងបងប្អូននឹងឃើញភាពខុសគ្នារវាង option ទាំងពីរបាទទី1គឺពាក់ព័ន្ធជាមួយនឹងការ decor បងប្អូនការ decor នេះយើងអាចជ្រើសរើសបានទេប៉ុន្តែជាទូទៅការ decor សម្រាប់ option luxury គឺពណ៌បែបហ្នឹងដែលមើលទៅគឺស្អាតម្យ៉ាងខុសពី option premium មិញណាបងប្អូនបាទហើយចំពោះកៅអីផ្នែកខាងមុខបាទគឺមានមុខងារ massage បាទសម្រាប់កៅអីផ្នែកខាងមុខណាបងប្អូនហើយបាទជាប្រភេទ auto បាទជាប្រភេទ auto អេក្រង់ប៉ុនគ្នា wireless charge ដូចគ្នាបាទកន្លែងនេះក៏ដូចគ្នាទាំងអស់បាទហើយចំណុចដែលខុសមួយទៀតគឺកន្លែងនេះបងប្អូនជាប្រភេទទូទឹកកកបាទទូទឹកកកសម្រាប់ option luxury បាទ option premium មិញកន្លែងនេះគឺយើងដាក់អីវ៉ាន់ធម្មតាទេប៉ុន្តែ luxury គឺទូទឹកកកដែលយើងអាច class A beer ឬក៏ភេសជ្ជៈពេលដែលយើងធ្វើដំណើរណាបងប្អូនផ្នែកតកង់ឡានដែលមានកៅអី massage បាទយើងអាច massage បានពេលដែលយើងធ្វើដំណើរហត់ឬក៏បែកញើសឬក៏ចុកខ្នងអីចឹងទៅយើងអាចប្រើកៅអីនេះដើម្បីជួយសម្រួលដងខ្លួនរបស់យើងឲ្យស្រួលជាងមុនតាមរយៈបាទមុខងារ massage ក៏មាន sensor សម្រាប់ចាប់យកមុខអ្នកបើកបរដែរហើយ sensor នេះពិសេសត្រង់ថានៅពេលដែលយើងធ្វើដំណើរយើងមានបញ្ហាងងុយគេងឬក៏បាទអស់កម្លាំងឬក៏មានបញ្ហាសុខភាពបាទ sensor នេះចាប់បានហើយនឹងបង្ហាញនៅក្នុងអេក្រង់តែម្ដងអញ្ចឹងឲ្យយើងសម្រាកពិសាកាហ្វេឬក៏រកកន្លែងសម្រាប់សម្រាកសិនកុំធ្វើដំណើរទៅមុខទៀតអាចមានគ្រោះថ្នាក់អញ្ចឹងពិសេសមែនទែនសម្រាប់ប្រព័ន្ធនេះខ្ញុំគិតថានៅលើរថយន្តអគ្គិសនីផ្សេងគឺអត់មានទេមានសម្រាប់តែ Ion V option luxury តែប៉ុណ្ណោះបាទអញ្ចឹងជាទូទៅនៅផ្នែកខាងក្នុងគឺមានតែប៉ុណ្ណឹងហើយឥឡូវនេះមកដល់វគ្គពិសេសគឺវគ្គ test drive ដោយសារតែខ្ញុំគិតថាបងប្អូនយើងកំពុងតែចង់ដឹងថាតើនៅពេលដែលយើងចូលដល់ក្នុងរថយន្តមានអារម្មណ៍បែបណាហើយពេលបើកបរ Ion V មានផាសុកភាពបែបណាក៏ដូចជាមានប្រព័ន្ធសុវត្ថិភាពអីខ្លះទៅតាមដានក្នុងវគ្គ test drive ទាំងអស់គ្នាពេលដែលខ្ញុំចូលមកដល់ក្នុងរថយន្តណាអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺពូកបងប្អូនពូកនេះគឺងាយស្រួលក្នុងការអង្គុយមែនទែនសំឡេងគឺស្ងាត់ជ្រាបតែម្ដង
អត់មានសំឡេងចូលមកផ្នែកខាងក្នុងទេហើយចំពោះ motor របស់គេវិញណាបងប្អូនគឺស្ទុះខ្លាំងបាទនេះស្ទុះខ្លាំងហើយទំនើបខ្លាំងណាបងប្អូនចូលមកដល់ដំបូងខ្ញុំរកកន្លែងបាទដាក់លេខអត់ឃើញណាលេខគេនៅលើនេះបងប្អូនបាទពេលដែលយើងដាក់លេខបងប្អូនទាញមកក្រោយមកហើយខាងក្នុងនេះនឹង load អក្សរ D បញ្ជាក់បានថាយើងកំពុងតែស្ថិតនៅក្នុងលេខបើកបហើយពេលដែលយើងចង់ដាក់ Air រុញទៅលើបាទនឹងចេញកាមេរ៉ាឲ្យយើងមើលហើយពេលដែលយើងចង់ដាក់ N បងប្អូនរុញមកបន្តិចមកបាទនេះឃើញ N នេះហើយនៅពេលដែលបងប្អូនចង់ដាក់ P បងប្អូនចុចកណ្ដាលនេះមកបាទនេះ P យើងអាចចតបានរថយន្តនេះបងប្អូនគឺជាប្រភេទរថយន្តអគ្គិសនីដែលប្រើប្រាស់ជាមួយនឹងអាគុយប្រភេទ Markesin ចំនួនទី2ហើយចំពោះសមត្ថភាពអាគុយវិញគឺរហូតដល់ 75.3 គីឡូវ៉ាត់ម៉ោងហើយសម្រាប់កម្លាំងម៉ូទ័រវិញគឺរហូតដល់150 ឯណោះបងប្អូនហើយកម្លាំងសេសគឺ201 horsepower សម្រាប់ option luxury ហើយសម្រាប់ option premium វិញគឺ181បាទវាខុសគ្នាបន្តិចបន្តួចទៅតាម option ដែលបងប្អូនជ្រើសរើសហើយកម្លាំងរមួលកង់អតិបរមាវិញគឺរហូតទៅដល់240 Newtonម៉ែត្រឯណោះចំពោះសន្ទុះពី0ទៅដល់100 គីឡូម៉ែត្រក្នុង1ម៉ោងចាយពេលត្រឹមតែ 7.9 វិនាទីតែប៉ុណ្ណោះបងប្អូនបាទអែមខ្លាំងមែនទែនម្យ៉ាងវិញទៀតសម្រាប់រថយន្តអគ្គិសនី Ion V 2025នេះមានការធានាត្រឹមត្រូវពីក្រុមហ៊ុនបាទរហូតទៅដល់ 240000 គីឡូម៉ែត្រឬក៏8ឆ្នាំឯណោះទៅលើ motor ទៅលើបាទអាគុយក៏ដូចជាទៅលើ ECU បាទប្រព័ន្ធ ECU របស់រថយន្តនេះឯងបាទគឺធានាខ្ពស់មែនទែនរថយន្តផ្សេងធានាយ៉ាងច្រើនត្រឹម 150,000 គីឡូអីទេប៉ុន្តែរថយន្តបាទ Ion V នេះធានារហូតទៅដល់ 240000 គីឡូឬក៏ស្មើនឹង8ឆ្នាំឯណោះអូខេបងប្អូនចំពោះតម្លៃសម្រាប់ option ទាំងពីរនេះបាទ option premium មានតម្លៃ $36,888 ដុល្លារហើយសម្រាប់ option luxury គឺមានតម្លៃ $39,888 ដុល្លារអញ្ចឹងប្រសិនបើបងប្អូនចង់បានរថយន្តអគ្គិសនី Ion V ទាំងពីរ model នេះបងប្អូនអាចទំនាក់ទំនង Ion Cambodia តាមរយៈលេខទូរស័ព្ទដូចមានបង្ហាញនៅលើអេក្រង់